សក់ជ្រុះសក់ដាច់ចាសក់ដែលមកទាំងគល់ជ្រុះមកលក្ខណៈគល់ប្រភេទសក់ខ្ញុំគឺជាប្រភេទសក់ដែលមិនដាច់ទេចាប៉ុន្តែគឺមកទាំងគល់មានថាលួយគល់ចុះមកហ្មងចាអញ្ចឹងគឺពិបាកនៅក្នុងការព្យាបាលមែនទែនហើយសម្រាប់ប្រភេទសក់នេះគឺវាក៏អត់សូវដុះមកវិញដែរចាអញ្ចឹងសម្រាប់បងប្អូនដែលមានប្រភេទសក់ដូចខ្ញុំចាទោះបីជាប្រើសាប៊ូអីក៏នៅតែជ្រុះដែរនៅតែជ្រុះអញ្ចឹងចាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំបានតេស្តសាកល្បងនៅផលិតផលមួយប្រភេទដែលខ្ញុំបានប្រើខ្ទង់មួយសប្តាហ៍មួយខែចាអាចមិនមួយសប្តាហ៍គឺមួយខែគឺបានតេស្តហើយតែប្រសិទ្ធភាពឃើញតែពីសប្តាហ៍ទី1ចាទី1សប្តាហ៍ទី1ទី2ចាចូលទី2ហ្នឹងគឺខ្ញុំចាប់ផ្ដើមឃើញប្រសិទ្ធភាពគឺសក់ខ្ញុំលែងជ្រុះដូចមុនពីមុនគឺសក់ជ្រុះជាប់ឡើងពេញខ្លួនពេញកសែងជូតកសែងយើងជូតសក់ហ្នឹងហ្នឹងហើយពេញបន្ទប់ទឹកស្ទះបន្ទប់ទឹកហ្មងចាជ្រុះខ្លាំងមែនតើឡើងយើងគិតថាយើងប្រហែលជាត្រូវអស់សក់ពីក្បាលណាហ្នឹងហើយអញ្ចឹងខ្ញុំក៏បានសាកប្រើនៅផលិតផលថ្មីមួយរបស់ Atomy គឺ Atomy Root Vita Shampoo ចាគឺជាប្រភេទនៅ Atomy គឺមានសាប៊ូកក់សក់3ប្រភេទសម្រាប់ប្រភេទមួយនេះគឺជាប្រភេទចុងក្រោយចាអញ្ចឹងសម្រាប់អ្នកដែលសក់ជ្រុះខ្លាំងចាខ្លាំងលក្ខណៈដូចអាលួយគល់ដូចខ្ញុំចេះអីគឺរត់តែឃើញប្រសិទ្ធភាពហើយអ្វីដែលសំខាន់បងប្អូនបាច់បតុនក៏បានដែរតែកក់នេះក៏ទុនដែរចាហើយមុខមួយវិញទៀតក៏មិនភ្លេចដែរខ្ញុំក៏បានប្រើនៅចាប្រេងចាប្រេងលាបសក់ចាប្រេងលាបសក់របស់ Atomy ដូចគ្នាគឺឈ្មោះថា Atomy Hair Essential Oil ចាគឺជាប្រភេទប្រេងលាបសក់មួយដែលចំណេញខ្លាំងមែនទែនចាអញ្ចឹងសម្រាប់ពេលនេះគឺពិសេសខ្លាំងសម្រាប់ខ្ញុំព្រោះដោយសារសក់យើងតែកក់ហើយគឺវារាងសំពងតិចហើយចាអញ្ចឹងបងប្អូនត្រូវតែប្រើប្រេងលាបសក់ហើយម្ដងនេះយើងឃើញថាដូចជាទួយទេប៉ុន្តែបងប្អូនយើងចុចតែ2ចុចសក់ប៉ុនខ្ញុំនេះអីចុចតែ2ចុចនៅលើដៃយើងលាបទៅគឺសក់យើងគឺល្មមមកសក់យើងហ្មងហើយបើសិនជាបងប្អូនចង់ទៅណាទៅនេះអីហើយអត់ចង់គៀបសក់ខ្ជិលគៀបសក់អីយើងអាចប្រើបរិមាណលើសនឹងតិចទៅចាយើងបាច់គៀបក៏បានដែរចាឃើញសក់របស់យើងគឺទន់លាស់លូនចានេះបងប្អូនឃើញសក់ខ្ញុំចេះខ្ញុំលាបប្រេងហើយគឺខ្ញុំមានអារម្មណ៍ថាសក់ខ្ញុំគឺមានសំណើមហើយរៀងអលាស់ជាងមុនចាល្អខ្លាំងមែនតើនេះគឺជាសក់ធម្មជាតិណាចាហ្នឹងហើយអត់មានទៅកាប់គៀបធម្មតាបងប្អូនឃើញតែពេលគេផ្សាយពីសាប៊ូអញ្ចឹងគឺគេត្រូវតែកក់ឬក៏គៀបឬក៏អ៊ុតធ្វើម៉េចឲ្យវាអលាស់ឬក៏ឲ្យបងប្អូនឃើញថាវាអលាស់ខ្លាំងចាប៉ុន្តែសម្រាប់ Atomy វិញនេះគឺជាសក់ធម្មជាតិចាដែលអត់មានការគៀបការអ៊ុតអីទេចាគឺបែបនេះក្រោយពីប្រើសាប៊ូកក់សក់ចាជាមួយនឹងប្រេងលាបសក់ចាអញ្ចឹងល្អខ្លាំងមែនទែនហើយសំចៃខ្ពស់ម្ដងនេះគឺយើងប្រើបានយូរចាហើយតម្លៃខ្ទង់10ដុល្លារជាងទេហើយប្រើបានយូរចាហើយសម្រាប់តម្លៃយើងដាក់នៅខាងចុងជាមួយនឹងសាប៊ូកក់សក់របស់យើងផងដែរអ្វីដែលសំខាន់បងប្អូនអាចទិញបានតម្លៃដើមបងប្អូនអាចទិញតម្លៃដើមនៅលើទីផ្សារសម្រាប់ផលិតផលគ្រប់ប្រភេទទាំងអស់ប៉ុន្តែសម្រាប់ផលិតផល Atomy បងប្អូនអាចទិញតម្លៃដើមពីក្រុមហ៊ុនផ្ទាល់ចាគាត់ទៅចុះឈ្មោះ free អត់អស់លុយបាន ID មួយបងប្អូនអាចធ្វើការទិញខ្លួនឯងហើយអ្វីដែលសំខាន់គឺបងប្អូនមានការធានាពីក្រុមហ៊ុននិងមានពិន្ទុសន្សំដើម្បីទទួលបានចំណូលត្រឡប់មកវិញចាពិសេសខ្លាំងមែនទែនហើយផលិតផល Atomy គឺមានច្រើនចាមានច្រើនខ្លាំងមែនទែនចឹងបងប្អូនអាចចូលឆែកមើលហើយត្រូវការអីទិញហ្នឹងចាហើយក្រុមហ៊ុនអាចដឹកជូនទិញទៅចាប់ពី50ដុល្លារឡើងក្រុមហ៊ុនគឺ free សេវាដឹកជូនអរគុណ។